Hello everyone, welcome back to my channel សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីមកកាន់ channel របស់ខ្ញុំបាទថ្ងៃនេះខ្ញុំសូមបង្ហាញមេរៀនបន្តទៀតទាក់ទងទៅនឹងកាលនៅក្នុងភាសាអង់គ្លេសគឺ future perfect continuous បាទហើយកាលមួយនេះដែរអាចថាជាកាលចុងក្រោយដែលខ្ញុំលើកយកមកបង្ហាញក្នុងចំណោមកាលទាំង12បាទអូខេអញ្ចឹងយើងចូលទៅមើលតើ future perfect continuous មានទម្រង់បែបណាយើងអាចបង្កើតទៅជា sentence បែបណាអូខេបាទអញ្ចឹងយើងមើលទៅលើទម្រង់ទី1គឺយើងនិយាយអំពី positive បាទគឺទម្រង់ស្របអញ្ចឹងក្នុងទម្រង់ស្របនៃ future perfect continuous គឺយើងប្រើនៅ subject plus will plus have plus been plus verb ing អូខេឧទាហរណ៍ទី1will have been doing my homework. I will have been doing my homework. បាទអូខេអញ្ចឹងយើងឃើញ I ជា subject will I have been doing បាទជាទម្រង់នៃ perfect continuous បូកជាមួយនឹង will វាទៅជា future perfect continuous អូខេបាទអញ្ចឹងបងប្អូនវិភាគទៅមើលថា will នេះគឺសម្រាប់និយាយអំពី future I have been have plus verb 3នេះគឺយើងនិយាយអំពី perfect tense ហើយចំពោះ be plus verb ing គឺយើងប្រើសម្រាប់និយាយ continuous គឺយើងប្រើ been doing គឺកិរិយាសព្ទ ing នៅទីនេះបាទអូខេតើយើងបកប្រែយ៉ាងណាគឺខ្ញុំនឹងបាននឹងកំពុងធ្វើកិច្ចការផ្ទះរបស់ខ្ញុំបាទអូខេយើងមើលឧទាហរណ៍បន្តទៀតShe will have been reading her favorite book. Okay. អញ្ចឹងបងប្អូនមើលឃើញ she ជា subject will have been reading. Okay. តមកទៀត They will have been working on their project. They will have been working on their project. បាទបងប្អូនកលេចមើលប្រយោគបដិសេធម្ដងបាទប្រយោគបដិសេធគឺជាធម្មតាទេគឺយើងប្រើ not បាទគឺយើងមាន subject plus will plus not plus have plus been plus verb ing អូខេបងប្អូនកលេចមើលថា I won't have been doing my homework I won't have been doing my homework អូខេអញ្ចឹងបងប្អូនកត់ចំណាំថា will not បងប្អូនអាចសរសេរកាត់ថា won't អូខេគឺយើងមាន w o n apostrophe t បាទគឺខ្ញុំមិនបានសរសេរពេញបងប្អូនអាចសរសេរពេញក៏បានសរសេរកាត់បែបនេះក៏បានអូខេអត់មានបញ្ហាទេអញ្ចឹងខ្ញុំអាចនិយាយថា I will not ឬក៏ I want តែម្ដងបាទដោយសារ want វាខ្លីអញ្ចឹងខ្ញុំសរសេរខ្លី I won't have been doing my homework បាទ She won't have been reading her favorite book They won't have been working on their project អូខេបាទអញ្ចឹងចំពោះទម្រង់ positive ហើយនិង negative គឺបងប្អូនបានឃើញហើយខ្ញុំនឹងបន្តទៅប្រយោគសំណួរវិញ question បាទបែបសំណួរអញ្ចឹងសំណួរយើងមាន will plus subject plus have plus been plus verb ing អូខេបងប្អូនកលេចមើលឧទាហរណ៍គឺ will យើងដាក់ will នៅពីខាងមុខបាទ will you have been doing your homework will you have been doing your homework បាទWill she have been reading her favorite book? Will they have been working on their project? Okay. អញ្ចឹងក្នុងការបង្កើតសំណួរបងប្អូនគ្រាន់តែយក will យកមកដាក់ពីខាងមុខគឺរួចជាស្រេចបាទអូខេខ្ញុំបន្តទៅ WH question បាទ WH question គឺយើងមាន WH word បន្ទាប់មកគឺ will បន្ទាប់មក subject បន្ទាប់មក have plus been plus verb ing example What will you been What will you have been doing? What will you have been doing? Why will she have been reading her favorite book? What will they have been working on? Okay. អញ្ចឹងក្នុងការសាងនិងការបង្កើតនៅសំណួរគឺយើងមាន yes no question ដែលយើងចាប់ផ្ដើមដោយ will ហើយ WH question គឺយើងចាប់ផ្ដើមដោយ WH wordបាទអូខេខ្ញុំសង្ឃឹមថាបងប្អូនជ្រាបជ្រាបអំពីទម្រង់ទាំង positive negative និង question បាទអញ្ចឹងយើងនឹងចូលទៅដល់ការប្រើប្រាស់តើយើងប្រើប្រាស់ future perfect continuous ហ្នឹងដើម្បីនិយាយអំពីស្ថានភាពឬក៏សកម្មភាពបែបណាបាទមុននឹងបន្តទៅមើលការប្រើប្រាស់ខ្ញុំសូមឲ្យបងប្អូន
like share video នេះទៅកាន់បងប្អូនមិត្តភ័ក្តិឬក៏បងប្អូនអាច subscribe channel របស់ខ្ញុំបើសិនបងប្អូនមិនទាន់បាន subscribe បើសិនបងប្អូនមានអ្វីចង់បន្ថែមឬក៏មានសំណួរអីចង់សួរខ្ញុំបកស្រាយបន្ថែមបងប្អូនអាច comment នៅខាងលើ comment បានអូខេតោះយើងចូលទៅទៀតអញ្ចឹងយើងមើលទៅលើការប្រើប្រាស់បាទការប្រើប្រាស់ future perfect continuous តើយើងប្រើប្រាស់វាដើម្បីនិយាយអំពីសកម្មភាពបែបណាអូខេអញ្ចឹងចំពោះការប្រើប្រាស់ future perfect continuous គឺយើងប្រើតែមួយទេបាទគឺសម្រាប់ something will continue up until a particular event or time in the future បាទអញ្ចឹងយើងប្រើដើម្បីនិយាយអំពីអ្វីមួយឬក៏រឿងរ៉ាវអ្វីមួយដែលនឹងកើតឡើងបន្តរហូតដល់ហេតុការណ៍ច្បាស់លាស់ឬក៏ពេលវេលាច្បាស់លាស់ណាមួយនៅក្នុងអនាគតបាទមានន័យថាវាអត់ទាន់កើតឡើងទេបាទនិយាយពី future គឺអត់ទាន់កើតឡើងទេប៉ុន្តែចំពោះ future perfect គឺនិយាយពីអ្វីដែលនឹងកើតឡើងហើយបន្តរហូតដល់ពេលវេលាជាក់លាក់ឬក៏ហេតុការណ៍ជាក់លាក់ណាមួយនៅក្នុងអនាគតកាលបាទអញ្ចឹងបងប្អូនមើលឧទាហរណ៍បន្ថែមដើម្បីឲ្យជ្រាបថាតើ future perfect យើងប្រើដើម្បីនិយាយអ្វីដែលនឹងកំពុងបន្តរហូតដល់ពេលវេលាជាក់លាក់ណាមួយឬក៏ហេតុការណ៍ណាមួយហ្នឹងវារបៀបម៉េចបាទតោះអញ្ចឹងបងប្អូនមើលឧទាហរណ៍ទាំងអស់គ្នា She will have been waiting for 1 hour when the taxi arrives បាទអញ្ចឹងនាងនឹងបាននឹងកំពុងបាទនាងនឹងបាននឹងកំពុងរងចាំអស់រយៈពេល1ម៉ោងនៅពេលដែលឡានតាក់ស៊ីនោះមកដល់អញ្ចឹងគេចង់មានន័យថាម៉េចគេចង់មានន័យថាសកម្មភាពដែលនាងនឹងរងចាំហ្នឹងបាទនឹងរងចាំវាបន្តរហូតអស់រយៈពេល1ម៉ោងទៅឡានតាក់ស៊ីហ្នឹងមកដល់បាទ She will have been waiting for 1 hour when the taxi arrives បាទសួរថាសកម្មភាពនឹងកើតឡើងនោះគឺអត់ទាន់ទេបងប្អូននេះអាចថាជាការទុះទាយទុកមុនឬក៏ជាការគ្រោងទុកមុនបាទថានាងស្អែកនឹងចាំឡានតាក់ស៊ី1ម៉ោងបាទនឹងកំពុងរងចាំអស់រយៈពេល1ម៉ោងបាទអ្វីដែលសំខាន់គឺបងប្អូនមើលទៅលើ 1 hour បាទ when the taxi arrive អាហ្នឹងវាជា particular event ឬក៏ particular time ដែលយើងនិយាយនៅក្នុងការប្រើប្រាស់នោះឯងបាទអញ្ចឹងមានន័យរហូតដល់រយៈពេល1ម៉ោងហ្នឹងគឺឡានតាក់ស៊ីមកដល់ហើយសកម្មភាពហ្នឹងវានឹងបញ្ចប់បាទសកម្មភាពនៃការរងចាំហ្នឹងអូខេបងប្អូនក្លេកមើលមួយទៀតថា they will have been sitting in the class for 15 minutes when the teacher gets in បាទអញ្ចឹងពួកគេនឹងបានកំពុងរងចាំអង្គុយសំទោសមិនមែនរងចាំទេបាននឹងកំពុងអង្គុយនៅក្នុងថ្នាក់អស់រយៈពេល15នាទីពេលដែលគ្រូបង្រៀនគាត់ចូលមកក្នុងថ្នាក់បាទអញ្ចឹងមានន័យថាសកម្មភាពដែលពួកគេនឹងអង្គុយនៅក្នុងថ្នាក់ហ្នឹងគឺវានឹងចំណាយពេលអស់រយៈពេល15នាទីហើយពេលដែលគ្រូឬក៏ហេតុការណ៍ដែលគ្រូចូលមកដល់ហ្នឹងគឺចប់ត្រឹមហ្នឹងបាទអូខេបាទអញ្ចឹងបងប្អូនកលេចមើលឧទាហរណ៍មួយទៀតថា I will have been eating my lunch for 5 minutes by the time my mom comes បាទអញ្ចឹងយើងនិយាយថាខ្ញុំនឹងកំពុងញ៉ាំអាហារថ្ងៃត្រង់របស់ខ្ញុំរយៈពេល5នាទីអស់រយៈពេល5នាទីមុនពេលដែលឬក៏ថាពេលដែលម្ដាយរបស់ខ្ញុំមកដល់បាទអញ្ចឹងមានន័យថាយើងញ៉ាំរហូតដល់ពេលដែលមកដល់ហ្នឹងគឺយើងគិតទៅអស់5នាទីបាទអូខេអញ្ចឹងនេះជាការប្រើប្រាស់មួយទៀតឧទាហរណ៍មួយទៀតគឺ I will have been doing homework for 2 hours by the time my sister starts to do hers បាទអញ្ចឹងយើងនិយាយថាខ្ញុំនឹងកំពុងធ្វើកិច្ចការផ្ទះរបស់ខ្ញុំអស់រយៈពេល2ម៉ោងនៅពេលដែលបងស្រីកន្លែងនេះខ្ញុំភ្លេចដាក់ my អធិស្ឋានបងប្អូនយើងត្រូវដាក់ my កន្លែងហ្នឹង my sister បងស្រីរបស់ខ្ញុំបានចាប់ផ្ដើមធ្វើកិច្ចការផ្ទះរបស់នាងអញ្ចឹង
ហើយយើងកំពុងតែធ្វើអញ្ចឹងរហូតដល់អស់2ម៉ោងហើយបានបងអូនស្រីគាត់ចាប់តាមធ្វើការងាររបស់គាត់បាទអូខេអញ្ចឹងនឹងជាការប្រើប្រាស់របស់ future perfect continuous គឺមានតែមួយនឹងទេអញ្ចឹងបងប្អូនងាយស្រួលចាំគឺថាយើងនិយាយប្រើវាដើម្បីនិយាយអំពីរឿងរ៉ាវអ្វីមួយដែលនឹងបន្តកើតឡើងរហូតដល់ហេតុការណ៍ជាក់លាក់ណាមួយពេលវេលាជាក់លាក់ណាមួយនៅក្នុងអនាគតកើតឡើងអូខេនេះជាការប្រើប្រាស់បាទអញ្ចឹងខ្ញុំសូមបញ្ចប់មេរៀនអំពី future perfect continuous ត្រឹមប៉ុណ្ណេះហើយសង្ឃឹមថាបងប្អូននឹង subscribe channel របស់ខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗល្អៗដែលនិយាយពីការបង្រៀនភាសាអង់គ្លេសដែលនិយាយពីការធ្វើដំណើរដែលនិយាយពីហើយខ្ញុំនឹងព្យាយាមបង្កើតវីដេអូផ្សេងៗទៀតដូចជាការលើកទឹកចិត្តដូចជាផ្សេងៗទៀតដែលដាក់ក្នុង channel របស់ខ្ញុំបាទហើយកុំភ្លេច like share វីដេអូនេះទៅកាន់បងប្អូនមិត្តភក្តិបើមានសំណួរចម្ងល់អីបងប្អូនអាចសរសេរនៅក្នុង column comment បាទសូមជូនពរឲ្យបងប្អូនមានសុខភាពល្អហើយកុំភ្លេចរងចាំជួបគ្នានៅក្នុងវីដេអូក្រោយខ្ញុំនឹងលើកឡើងអំពីវេយ្យាករណ៍ភាសាអង់គ្លេសពិសេសសំខាន់ជាច្រើនទៀតយកមកបង្ហាញដល់បងប្អូនសូមជម្រាបលាជូនពរឲ្យសុខភាពល្អបាទ